ក្របីព្រៃពេជ្រសម្បត្តិនិងអេអាមរៀនពូថងដួលដៃគូឲ្យបោះបង់ការប្រកួតខណៈឈុតសេរីវ៉ាន់ថងលាត់ស្នៀតចូលជើងបកក្រោយរបស់តៃម៉ូហ៊ីសៃសន្លប់ធំសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាក់អ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00កីឡាករក្របីព្រៃពេជ្រសម្បត្តិបានផ្ដួលកីឡាករកូមូរីរីយ៉ាត្រឹម1នាទីប៉ុណ្ណោះក្នុងទឹកទី3ក្នុងប្រភេទទម្ងន់60ក្នុងប្រភេទទម្ងន់60គីឡូក្រាមវិញ្ញាសាគុណខ្មែរខណៈទីយាតស្ដេចប្រដាល់គុណខ្មែរអេអាមរិនភូថងផ្ដួលកីឡាករថៃឲ្យបោះបង់ការប្រកួតនៅទឹកបន្ថែមក្រោយប្រកួត3ទឹកស្មើគ្នាតែគួរឲ្យស្ដាយឈុតស្រីវ៉ាន់ថងបានសន្លប់ធំក្រោមស្នៀតជើងបកក្រោយរបស់ទីម៉ូហ៊ីសៃកីឡាករក្របីព្រៃពេជ្រសម្បត្តិបានសាងកំណត់ត្រាថ្មីឲ្យខ្លួនឯងក្រោយផ្ដួលកីឡាករម្ចាស់ផ្ទះជប៉ុនឲ្យបោះបង់ការប្រកួតនិងបង្កការភ្ញាក់ផ្អើលជាខ្លាំងដែលកីឡាករកម្ពុជារូបនេះបង្ហាញភាពខ្លាំងរបស់ខ្លួនតាមរយៈដេញវេលដៃគូម្ចាស់ផ្ទះពេញទឹកទី3រហូតទទួលបានជ័យជំនះចំណែកគូអាមរិនពូថងគឺកីឡាករថៃដែនស្យាមបានបន្តការប្រកួតដល់ទឹកទី4ក្រោយពួកគេទាំងពីរប្រកួត3ទឹកបានត្រឹមពិន្ទុស្មើគ្នាប៉ុន្តែអ្វីដែលអស្ចារ្យបំផុតនោះគឺអេអាមរិនពូថងបានប្រើពេលតែកន្លះនាទីប៉ុណ្ណោះក្នុងទឹកទី4ដួលឲ្យកីឡាករថៃដែនស្យាមដែលព្យាយាមរត់ពេញសង្វៀនទាំង3ទឹកកន្លងមកនោះត្រូវបានលោកអញ្ញាកដាបញ្ឈប់ការប្រកួតភ្លាមៗតែម្ដងក្រោយចូលជើងកីឡាករគុនខ្មែរចំណែកងាកមកមើលការប្រកួតគូឯកប្រចាំព្រឹត្តិការណ៍គុនខ្មែររវាងកីឡាករឈុតស្រីវ៉ាន់ថងនិងកីឡាករជប៉ុនតែម៉ូហ៊ីសៃឯនេះវិញក៏មិនធម្មតាដែរកីឡាករគុនខ្មែរបានព្យាយាមចូលវាយសន្ធឹកទៅលើកីឡាករម្ចាស់ផ្ទះតែម៉ូហ៊ីសៃប៉ុន្តែនៅចុងទឹកទី1កីឡាករម្ចាស់ផ្ទះជប៉ុនតែម៉ូហ៊ីសៃបានប្រើបច្ចេកទេសទាត់បកក្រោយដោយកាន់ជើងត្រូវចំពេញគល់ធ្គាមកីឡាករឈុតស្រីវ៉ាន់ថងបណ្ដាលឲ្យសន្លប់បាត់មាត់ឈឹងទទួលបានជ័យជំនះយ៉ាងអស្ចារ្យជាទីបំផុតតែទោះជាយ៉ាងណាការបរាជ័យរបស់កីឡាករឈុតស្រីវ៉ាន់ថងនៅពេលនេះមិនអាក្រក់ពេកទេព្រោះជាការភ្លាត់ស្នៀតម្យ៉ាងកីឡាករម្ចាស់ផ្ទះជប៉ុនតែម៉ូហ៊ីសៃគឺជាកំពូល Superstar របស់ប្រទេសជប៉ុនផងដែរដូច្នេះចាញ់ជើងខ្លាំងប្រចាំប្រទេសគេគឺជាបទពិសោធន៍គឺជារឿងបទពិសោធន៍មួយដោយឡែកបើយើងក្រឡេកមើលការចេញទៅប្រកួតនៅប្រទេសជប៉ុនលើកនេះអាចនិយាយបានថាជាជោគជ័យដ៏ធំមួយសម្រាប់គុនខ្មែរផងដែរព្រោះពេលទៅ3នាក់ឈ្នះ2នាក់ឲ្យក្នុងកីឡាករកម្ពុជាបានយកឈ្នះកីឡាករមួយរត់របស់ថៃនៅទឹកទី4បានសម្រេចថែមទៀតចំណែកឯភាគីជប៉ុនក៏បានដល់តម្លៃឲ្យគុនខ្មែរយ៉ាងសម្បើមផងដែរនេះជាការចេញផ្សព្វផ្សាយគុនខ្មែរទៅកាន់ឆាកអន្តរជាតិដ៏លេចធ្លោជាងគេមួយក្នុងចំណោមព្រឹត្តិការណ៍គុនខ្មែរធំៗនៅក្រៅប្រទេសបន្ទាប់ពីប្រទេសបារាំងនិងអូស្ត្រាលីម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក